ดิบบาทใช่ขอบคุณអរគុណច្រើនឥឡូវយើងក៏លើកទៅមើលការធ្វើប្រហុកប្រអករបស់បងប្អូនប្រជាពលរដ្ឋដែលសារតែដល់រដូវហើយហើយក្នុងនោះក៏មានការចេញប្រកាសរបស់ក្រសួងដែរចាឲ្យបងប្អូនរស់រានធ្វើដែលសារតែពេលវេលាក៏មិនបានថាត្រីវាចាប់ដើមត្រូវណាចាអញ្ចឹងនៅក្នុងឆ្នាំនេះចាប់ផ្ដើមនឹងជាតាំងពីចុងសប្ដាហ៍កន្លងទៅចាហើយទស្សនវិជ្ជានេះគឺបងប្អូននៅខាងពញាឮចាពញាឮនៅខាងកំពង់លួងចាខុំកំពង់លួងហើយបងប្អូនដែលគាត់អញ្ជើញទៅនឹងមានពីខាងរាជធានីភ្នំពេញចាខាងកំពង់ស្ពឺចាបងប្អូនខ្លះគាត់ទៅសម្រាកនៅក្នុងហ្មងចាមកស្វាយរៀងមកកាត់ក្បាលត្រីចាប៉ុន្តែគាត់ថាឆ្នាំនេះគាត់បានបច្ចៈដែរតម្លៃរៀងធ្លាក់ចុះបន្តិចចាតម្លៃរៀងធ្លាក់ចុះបន្តិចទៅត្រូវមិនហ៎អាចទៅត្រូវអាចអញ្ចឹងត្រូវដែរប៉ុន្តែវាត្រូវដូចចុះបន្តិចជាងឆ្នាំទៅឬមិនអត់ទាន់ឃើញក្រសួងកសិកម្មបង្ហោះពាក់ព័ន្ធទៅនឹងការប្រម៉ែប្រមូលបរិមាណត្រីនេះចាបរិមាណត្រីអត់ទាន់ទេនៅចានៅទេក្នុងនោះដែរសម្រាប់បងប្អូនប្រជាពលរដ្ឋដែលអញ្ជើញទៅចាធ្វើត្រីប្រហុកប្រអកហ្នឹងគាត់បានមកពីខាងរាជធានីភ្នំពេញចាខាងខេត្តកណ្ដាលកំពង់ស្ពឺគាត់បានបញ្ជាក់ថាឲ្យទៅដល់រដូវត្រីត្រូវគឺពួកគាត់តែងតែនាំគ្នាមកទិញចាធ្វើប្រអកប្រហុកទុកហូបជារៀងរាល់ខែអត់ដែរខានឡើយចារាល់ឆ្នាំចាមិនដែរខកខានឡើយហើយសម្រាប់ត្រីប្រហុកចាឆ្នាំនេះគឺធូរថ្លៃជាងឆ្នាំកន្លងទៅដែលក្នុង1គីឡូក្រាមតម្លៃប្រហែលជា1300ទៅ1400រៀលខុសពីឆ្នាំមុនចាឆ្នាំមុនឡើងហក់ដល់ជិត3000ណោះចា2500សម្រាប់ឆ្នាំមុនអញ្ចឹងឆ្នាំនេះធ្លាក់មកនៅត្រឹម1300ទៅ1400ហើយប៉ុន្តែសម្រាប់ប្រភេទត្រីដែលត្រូវយើងធ្វើប្រហុកប្រអកនេះចាគឺថ្ងៃដំបូងត្រីត្រូវមែនប៉ុន្តែអត់ទាន់សម្បូរច្រើនទេហើយក៏មិនទាន់មានអ្នកដែលមកធ្វើប្រហុកចាច្រើនផងដែរតែបើត្រីនៅតែត្រូវឬក៏ត្រូវខ្លាំងជាងនោះទៀតគឺច្បាស់ជាមានបងប្អូនក៏ទៅកាន់ចាច្រើនចាអញ្ចឹងដើមដៃហ្នឹងគេហៅដើមដៃចាអញ្ចឹងបងប្អូនដែលគាត់សម្រុកធ្វើហ្នឹងក៏អត់ទាន់ច្រើនដែរចាប៉ុន្តែបើទស្សនវិជ្ជាកាលពីឆ្នាំកន្លងទៅយើងឃើញបងប្អូនច្រើនមែនទែនចានៅតាមច្រាំងណាចាច្រើនត្រៀបត្រានៅហ្នឹងបងប្អូនខ្លះនៅគេហ្នឹងខ្ទង់កន្លះខែអីក៏មានដែរចាំប្រមូលផលធ្វើប្រហុកប្រអកហើយនៅក្នុងនេះលោកហេងសុភិរិទ្ធដែលជានាយកខណ្ឌរដ្ឋបាលជលផលខេត្តកណ្ដាលលោកបានបញ្ជាក់ថាកន្លងដៃត្រីនៅតាមដងទន្លេសាបនៅក្នុងភូមិសាស្ត្រខេត្តកណ្ដាលចាប់ដើមត្រូវហើយហើយចំពោះកន្លងដៃដែលនៅខាងលើលើកមួយដងបានប្រមាណជា1តោនទៅ2តោនប៉ុន្តែនៅផ្នែកខាងក្រោមចាគឺលើកម្ដងក៏បានចន្លោះពី200ទៅ500គីឡូផងដែរលោកនាយកខណ្ឌក៏បានបញ្ជាក់ដែរប្រសិនបើអាកាសធាតុល្អពុំមានភ្លៀងចាកក់ខែឬក៏ព្យុះនោះទេនៅក្នុងខ្នាតនេះគឺត្រីអាចនឹងត្រូវច្រើនជាងនេះដូច្នេះសូមបងប្អូនប្រជាពលរដ្ឋដែលមានបំណងធ្វើប្រហុកប្រអកចាត្រីឆ្អើគឺសូមអញ្ជើញចាទៅទិញត្រីឲ្យបានទាន់ពេលវេលាព្រោះត្រីចាប់ពីចន្លោះពីថ្ងៃទី8ចារហូតដល់ថ្ងៃទី13ខែធ្នូឆ្នាំ2024ចាអញ្ចឹងតាំងតែម្សិលមិញថ្ងៃនេះបានតែប្រហែលថ្ងៃនេះហើយបើតាមការបញ្ជាក់ពីខាងរដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកបានបញ្ជាក់ដែរនៅក្នុងរដូវនេសាទឆ្នាំ2024-2025តាមការសង្កេតត្រីចាប់ផ្ដើមបំលាស់ទីចេញពីបឹងទន្លេសាបចាបឹងស្ទឹងចានិងព្រែកនានាចូលទន្លេសាបទន្លេមេគង្គទន្លេបាសាក់ដែលអំណោយផលទៅដល់ការធ្វើនេសាទត្រីចាបានច្រើនជាពិសេសគឺកន្លងដៃត្រីតាមទន្លេសាបនៅក្នុងភូមិសាស្ត្រខេត្តកណ្ដាលនិងនៅក្នុងរាជធានីភ្នំពេញចាប់ពីថ្ងៃអាទិត្យចាំម្សិលមិញហ្នឹងដែរត្រូវនៅថ្ងៃទី8ធ្នូនៅក្នុងនោះគឺរហូតដល់ថ្ងៃទី13ខែធ្នូឆ្នាំ2024អញ្ចឹងសូមបងប្អូនប្រជាពលរដ្ឋដែលធ្វើប្រហុកប្រអកចាអញ្ជើញទៅតាមកន្លងចាតាមដៃនីមួយៗដែលក្រសួងបានប្រកាសហើយចាច្រើនណាច្រើនគ្រាន់ថាអានេះយើងមើលទៅអត់ទាន់សម្បូរខ្លាំងដូចឆ្នាំមុនទេដោយសារតែនេះទំដើមដៃចាអញ្ចឹងយើងអាចចាំមើលដល់ថ្ងៃទី13ថ្ងៃចុងក្រោយចាតើត្រីអាចបានច្រើនជាងនេះឬក៏យ៉ាងណាព្រោះអានេះទំម្សិលមិញទេចាអញ្ចឹងវាអាចនឹងធ្លាក់មកស្រ័យលើរដ្ឋបាលជលផលប្រកាសសិនបាទបឋមសិនថាតើការកើនឡើងបរិមាណត្រីមានការថយចុះឬក៏កើនឡើងក្នុងរយៈពេលខ្នើតឬក៏រួចចាបាទឬក៏ក្នុងមួយត្រីមាសនឹងហើយបើសិនជាកន្លងទៅខែនេះគឺគេផ្ដល់ដំណឹងឲ្យថាត្រីមានការកើនឡើងឬក៏ថយចុះឬក៏យើងប្រជានេសាទយើងរកអត់ទាន់ទទួលទានបានគ្រប់គ្រាន់នៅឡើយទេបានន័យថាវាអត់ទាន់ត្រូវត្រីអត់ទាន់ចុះបាទត្រីចុះហ្នឹងគឺខាងរដ្ឋបាលជលផលចំណុះអគ្គយុគឋានក្រសួងជំនាញកសិកម្មគឺលោកបានប្រកាសជាបន្តបន្ទាប់ហើយដើម្បីឲ្យប្រជាពលរដ្ឋហ្នឹងចូលមក
rộp trầy Chà Nơi khá nông đập bàn cả phung luôn nữa Bạn ta nơi khá ngờ cả phung chân nắng Sẽ mẹ bà bài ca Pì tì cả sẽ cam rục khá Pô mạnh nâng đi sát lục bàn bà chạy đây Chà rồi dạy bệnh buồn tháng ngày Nơi khá nông khai thân ưu đi Khai cả phung chân nắng Từ tụ bàn phó trầy Bàn chất buồn bòn tàu Chà Miền cà càng làng Buồn bòn Chà miền cà càng làng chính chân nằm mùn Lục ngân hôn, ប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់នេសាទខេត្តកំពង់ឆ្នាំងបានបញ្ជាក់ថាក្រោយប្រតិបត្តិការយ៉ាងសកម្មរបស់ក្រុមការងារចាគឺខាងក្រសួងកសិកម្មសហការជាមួយនឹងអាជ្ញាធរខណ្ឌរដ្ឋបាលជលផលតាមតំបន់គោលដៅគឺបានចុះពិនិត្យនៅតាមច្រកចាបើកច្រកក៏ដបចាតាមបណ្ដាប្រឡាយព្រែកនៅក្នុងភូមិសាស្ត្រ3ខេត្តមានខាងកំពង់ឆ្នាំងចាគឺខាងកំពង់ធំនិងច្រកកដបហ្នឹងបងតាច្រកកដបអញ្ចឹងអឺខ្ញុំស្មានតែពាក្យកាត់គេកដបបអគេគេដាក់ចុចអញ្ចឹងចាគេដាក់ចុចអញ្ចឹងកដបហ្នឹងគេហៅច្រកកដបអញ្ចឹងឈ្មោះគេណាអឺចាជាស្រ័យហងបងប្អូនព្រោះពេលខ្លះយើងអត់ដឹងណាទៅតាមតំបន់យើងបងប្អូនហ្នឹងគាត់ឆ្ងល់ចាដឹងទៅយើងមានចោតទេហ្នឹងហើយអញ្ចឹងនៅក្នុងហ្នឹងមានភូមិសាស្ត្រខេត្តកំពង់ឆ្នាំងកំពង់ធំនិងពោធិ៍សាត់ចាដើម្បីឲ្យត្រីចុះមកបែកខាងក្រោមបានល្អអញ្ចឹងតោះតបើកចាច្រកខាងលើនឹងរយៈពេល4ថ្ងៃនេះប្រជានេសាទនៅក្នុងខេត្តកំពង់ឆ្នាំងទទួលបានផលត្រីតូចធំប្រមាណជា74,000តោនគឺជាតួលេខចាយ៉ាងខ្ពស់គួរឲ្យកត់សម្គាល់និងមានការកើនឡើងច្រើនជាងបណ្ដាឆ្នាំមុនលោកលីឡានាយខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ឆ្នាំងលោកបានបញ្ជាក់ដែរចារយៈពេល4ថ្ងៃចាប់ពីថ្ងៃទី4ដល់ថ្ងៃទី8ខែធ្នូឆ្នាំ2024នៅក្នុងខេត្តកំពង់ឆ្នាំងប្រមូលផលត្រីនេសាទចាប់បានចំនួនសរុប3,780តោនភាគច្រើនជាប្រភេទត្រីធំដូចជាត្រីឆ្កោកចាមានត្រីចកែងជាដើមមានន័យថាមានការកើនឡើងជាងឆ្នាំមុនចំនួន630តោននៅក្នុងរយៈពេល4ថ្ងៃដូចគ្នាដោយឆ្នាំមុនទទួលផលត្រីបានចំនួន3,150តោនលោកក៏បានបញ្ជាក់ដែរចាត្រីដែលត្រូវខ្លាំងជាងគេគឺចាប់ពីចំណុចកដបតំបន់ឆ្នុកទ្រូស្រុកបរិបោបន្តធ្លាក់មកដល់ស្រុកកំពង់លែងក្រុងចាកំពង់ឆ្នាំងនិងថ្ងៃម្សិលមិញនេះក៏បន្តធ្លាក់រហូតដល់ស្រុកកំពង់ត្រាចជាពិសេសគឺសម្រាប់បងប្អូនប្រជានេសាទនៅក្នុងស្រុកបរិបោផ្ទាល់តែម្ដងគឺពួកគាត់សប្បាយចិត្តដោយសារតែត្រីត្រូវចាត្រីត្រូវកំពង់ឆ្នាំងនៅខាងកំពង់ឆ្នាំងចាកំពង់ឆ្នាំងកំពង់ឆ្នាំងកំពង់ត្រឡាចឆ្នុកទ្រូអីគឺសិតតែតំបន់ដែលយើងរកត្រីបានហើយចាជាពិសេសគឺចាប់ផ្ដើមខែរដូវធ្លាក់លំហើយចេះងាយស្រួលក្នុងការប្រកបរបរចិញ្ចឹមជីវិតចាអរគុណដូចជាសម្រាប់សិនលោកអ្នកចាតែក្រោយយើងខ្ញុំមានរឿងរ៉ាវបន្តបន្តទៀតលោកអ្នកបានខាងខេត្តឧត្តរមានជ័យត្រូវបានប្រធានមន្ត្រីរ៉ែបកស្រាយបំភ្លឺជុំវិញការអនុញ្ញាតមាន2កត្តាកត្តាទី1គឺការបកដីធម្មតាបកដីស្រែហើយកត្តាទី2គឺការជីកបែបអាជីវកម្មវាខុសគ្នាខុសគ្នាយ៉ាងម៉េចលោកប្រធានមន្ត្រីលោកបានពន្យល់ហើយរូបភាពរណ្ដៅដីនេះគឺមិនមែនជារបស់ក្រុមហ៊ុនទេក៏ប៉ុន្តែម្ចាស់ផ្សេងៗគ្នាហើយជីករួមគ្នាយកទៅលក់និងចាក់តាមភូមិឋានមួយមួយចា៎បាទនេះគឺទិដ្ឋភាពរណ្ដៅដីការជីកលើសផែនការដែលមន្ត្រីរ៉ែបានអះអាងថាបើបកដីស្រែត្រឹមតែ1ម៉ែត្រប៉ុណ្ណោះតែបើធ្វើអាជីវកម្ម4ម៉ែត្រគត់ដែលអាចធ្វើជាកម្មបានតែនេះដំបូងគេទៅសេថាមានក្រុមហ៊ុនតែតាមពិតក្រោយការស៊ូនាំបញ្ជាក់ច្បាស់មកគឺមិនមែនក្រុមហ៊ុនទេបាទគឺជាម្ចាស់រៀងៗខ្លួនម្ចាស់ខ្លះហ្នឹងមានច្រើនម្ចាស់បាទម្ដុំហ្នឹងមានឡាន3គ្រឿងទៅម្ចាស់ខ្លះហ្នឹងគឺគាត់រកស៊ីអាមានអេស្កាវេទ័រសម្រាប់ចាក់ជោកដីហើយកន្លែងខ្លះហ្នឹងគេជួលសម្រាប់ទៀតទៅចាអញ្ចឹងសរុបមកវិញមកក្រោយពេលដែលប្រជាពលរដ្ឋលោកឈឺក្បាលដោយសារតែក្រុមរណ្ដៅដីដែលជីកនេះគាត់មិនស្របតាមបច្ចេកទេសទេទី1ទី2គឺវាធ្វើឲ្យហុយនៅក្នុងលំនៅឋានរបស់ពួកគាត់ហើយទី3រុះអាដីនឹងរប៉ាត់រប៉ាយវាធ្វើឲ្យការរស់នៅប្រជាពលរដ្ឋហ្នឹងវាអត់ល្អប្រសើរហើយពួកគាត់នឹងឈឺក្បាលដោយសារតែរឿងការដកដីហ្នឹងសរុបមកវិញលោកប្រធានមន្ត្រីរាយនឹងធម្មពលលោកផុនឡែនខេត្តឧត្តរមានជ័យលោកបានលើកឡើងថាចំពោះទីតាំងរណ្ដៅដីស្ថិតនៅត្រង់ចំណុចខាងលើដែលគេកំពុងជីកនេះលោកអង្គត្រីជំនាញស៊ូច្បាស់រួចរាល់ហើយថានឹងប្រាប់លំអិតព័ត៌មានអំពីរឿងដែរហ្នឹងទី1ទី2លោកប្រធានទីរ៉ែបានលើកឡើងនឹងអះអាងថាចំពោះក្រុមអ្នកជីកដីខាងលើគឺពិតជាមានច្បាប់ត្រឹមត្រូវពិតប្រាកដមែនតែច្បាប់បកដីស្រែតែប៉ុណ្ណោះចា៎បកដីស្រែគឺបងប្អូនស្ដាប់ឲ្យតាន់បកដីស្រែគ្រាន់តែជីកជម្រៅ1ម៉ែត្រចា៎លើពី1ម៉ែត្រអ្នកឯងល្មើសបើនិយាយថាជីកអនាធិបតេយ្យអត់គ្រប់ច្បាប់អញ្ចឹងវាជាភារកិច្ចរបស់មន្ត្រីរាជការមពុលចូលមកសិក្សាឥឡូវបើច្បាប់បកដីស្រែគេអនុញ្ញាតត្រឹមតែ1ម៉ែត្រ
ហើយឥឡូវរូបភាពនេះគឺវាឡើង5ម៉ែត្រចុះកពស់ឡាននៅខាងក្រោមទីនោះបាទទឹកទីនោះរូបភាពវាឡើង5ម៉ែត្រអញ្ចឹងវាមិនមែនច្បាប់បកដីស្រែទេហើយក៏វាមិនមែនអាជីវកម្មដែរបើអាជីវកម្មគឺត្រឹមតែ4ម៉ែត្រប៉ុន្តែលោកប្រធានទីរាយបានអះអាងឲ្យថារូបភាពទិដ្ឋភាពនេះមិនមែនជាអាជីវកម្មទេគ្រាន់តែការរកទទួលទានបែបបកដីស្រែជម្រៅត្រឹម1ម៉ែត្របាទសំណួរសួរថាហេតុអីបានឡើងជីកដល់5ម៉ែត្រជំនាញដឹងលឺទេជំនាញអត់ដឹងលឺទេព្រោះជំនាញថាចាំមកផលិតឥឡូវផ្ញើរូបភាពតាមរយៈការផ្សាយនេះឲ្យដឹងថាវា5ម៉ែត្រហើយតើជំនាញមានវិធានការទប់ស្កាត់យ៉ាងណាកន្លងទៅវាធ្លាប់មានបញ្ហាពាក់ព័ន្ធទៅនឹងការលុងទឹកស្លាប់កុមារាកុមារីនៅពេលដែលជ្រៅទៅហើយនោះ10ម៉ែត្រ20ម៉ែត្រចុះលេងគ្រោះថ្នាក់ច្រើនណាស់បងប្អូនយើងផ្សាយមិនក្រំជើង20រឿងទេរំដៅសំដោសំណល់រំដៅដីដែលបញ្ជាក់ឥទ្ធិពលទៅពីក្រោយទី1ទី2គឺបាក់ដីស្រែពជាប្រវត្តិកន្លងទៅធ្លាប់មាននៅខាងខេត្តកណ្ដាលយើងនេះចា៎มันជីករំដៅដីហើយបាក់ដីឲ្យมันប៉ឹងគ្នាទៅកាន់ក្រសួងជំនាញដោះស្រាយមកចប់សងលុយគេបើខូចគ្នាអាស្រ័យផលស្រូវបាក់ទាំងផ្ទះទាំងផ្ទះមកឃើញរូបភាពអាសំណាបបាក់ចូលក្នុងរំដៅដីហ្នឹងដោយសារឯកសារការជីកអត់ប្រមាណអញ្ចឹងលោកប្រធានរ៉ែលោកបានលើកឡើងហើយថាការជីកវាមានផ្ដោតពីកត្តាកត្តាទី1បកដីស្រែទេបកដីស្រែគឺយើងអាចឲ្យអាជីវកម្មខ្នាតតូចចា៎ជម្រើស1ម៉ែត្របាទអាជីវកម្មខ្នាតធំ4ម៉ែត្រគត់បាទហើយឥឡូវអាបកដីស្រែហ្នឹងវាមិនមែន1ម៉ែត្រទេបាទវាឡើង5ហើយអញ្ចឹងវាលើភារៈរបស់ជំនាញជាអ្នកចាត់ចែងហើយបើខាងមន្ត្រីរ៉ែនឹងធម្មពលមិនចុះមកត្រួតពិនិត្យហើយពលរដ្ឋចេះតែស្នើមកជួយផ្សព្វផ្សាយឬក៏គាត់បង្ខំតាមបណ្ដាញសង្គម Facebook ផ្សេងៗអានឹងរឿងទទួលខុសត្រូវខ្លួនឯងបាទព្រោះឥឡូវរូបភាពឃើញច្បាស់ហើយហើយវាមានកត្តាច្រើនទី1ជីកលើផែនការទី2អត់គ្រប់ស្របតាមបទដ្ឋានគតិយុត្តដែលក្រសួងរាយធម្មពលតែងតែណែនាំមកចា៎អស់លោកដែលមានមធ្យោបាយដឹកជញ្ជូនដឹកអាដីដីឬក៏សំណល់ដីហ្នឹងគឺថាត្រូវតែមានគ្រប់ឲ្យបានល្អប្រសើរកុំឲ្យវារុះនៅលើដងផ្លូវកាលណាដែលរុះវាធ្វើឲ្យប៉ះពាល់ទៅដល់ការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋទី1ទី2ដីវាស្អិតដីវាស្អិតរុះកាន់តែលើពេញផ្លូវជាតិផ្លូវក្រសួងទៅជិះម៉ូតូមកបើមិនអល់ឌូករបស់បាក់ថ្មីដែរទៀតអាហ្នឹងវាជាតែរឿងរំរឿងមកគ្រប់រឿងទាំងអស់ដើម្បីយើងទទួលបានផលប្រយោជន៍ទាំងអស់គ្នាត្រង់តែយើងចេះធ្វើប្រតិភូកម្មអំណាចរៀងៗខ្លួនបើនេះថាយើងដឹងអំពីសុខទុក្ខការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋយើងយល់អំពីគេហៅថាការថ្លឹងថ្លែងស្មើគ្នារវាងការប្រមូលផលខ្លួនឯងជាមួយនឹងគេហៅថារដ្ឋបាលសាធារណៈបែបបត់ជាសាធារណៈបើយើងចំណេញខ្លួនឯងប៉ុន្តែយើងធ្វើឲ្យប៉ះពាល់ទៅដល់សាធារណៈអាហ្នឹងក៏គេមិនទុកឲ្យយើងឬក៏យើងមិនអាចជីកបានយូរអង្វែងដែរចា៎បាទអានេះគឺគ្រាន់តែជាការអំពាវនាវរបស់សាសុំហើយសុំឲ្យខាងមន្ត្រីរាយធម្មពលទៅពិនិត្យមើលឡើងវិញបើសិនជា5ម៉ែត្រតើមានវិធានការផាកពិន័យបណ្ដៃគូលោកប្រធានទីលោកបានលើកឡើងថាបើជីកលើផែនការនឹងត្រូវរងការផាកពិន័យជាក់ជាពុំខានឡើយចា៎បាទអរគុណជួយប៉ុណ្ណឹងអរគុណច្រើនឥឡូវយើងងាកមកកាន់រឿងនៅក្នុងរាជធានីភ្នំពេញវិញមួយរឿងនេះជាដំបូងមានចាក៏ដូចជាមានបបិសោតច្រើនទៅលើបងប្អូនដែលគាត់រស់នៅក្បែរខាងគ្នាករណីនេះដែលសារតែខឹងរឿងម្ចាស់រថយន្តមួយគ្រឿងដែលគាត់ទៅផ្ទះជាប់គ្នាគាត់ចតរថយន្តមុខផ្ទះបន្តែគាត់ការចតរថយន្តរបស់គាត់នឹងវាហៀទៅខាងផ្ទះគេខាងមុខបន្តិចចាដល់ម្ចាស់ផ្ទះខាងនោះគាត់ទ្រាំអត់បានក៏យកដំបងហ្នឹងមកវាយកញ្ចក់ឡានគាត់ហ្នឹងខ្ទេចខាងមុខអូហួយទៅរករឿងគេទៀតនេះហ្នឹងហ្នឹងកូឡាមិននឹមហ្នឹងណាកូឡាជាប់គ្នាមកជាប់គ្នាខ្ញុំមើលសិនចាមើលនឹងដាក់មិនមុនដំបងខ្ញុំគិតថាអាចចតអញ្ចេះតាចតបដ ாய் តានេះគាត់ចតមុខមុខផ្ទះគាត់បងម្នាក់ខឹងពរវត្តយករថយន្តមកដាក់ចាចតមុខផ្ទះហៀចូលផ្ទះរបស់គាត់បន្តិចក៏ស្រាប់តែចេញមករករឿងវាយបំបែកកញ្ចក់រថយន្តរបស់ពលរដ្ឋខាងលើនោះមិនដាល់ឲ្យរងការខូចខាតហើយមិនតែប៉ុណ្ណោះក៏ទៅរករឿងវាយគេទៀតហេតុការណ៍នេះចាបានបង្កមានការភ្ញាក់ផ្អើលនៅថ្ងៃកន្លងទៅនៅបរិយសូនីសង្កាត់មានជ័យទី3ខណ្ឌមានជ័យរាជធានីភ្នំពេញតាមប្រភពព័ត៌មានពីកន្លែងកាត់ហេតុបានឯកដឹងថាមុនពេលកាត់ហេតុគឺមានពលរដ្ឋម្នាក់បានយករថយន្តកូរ៉ូឡាមួយគ្រឿងទៅចតនៅមុខផ្ទះពលរដ្ឋតែផ្សេងទៀតអូចាបើន័យថាផ្ទះគាត់ផ្សេងទេប៉ុន្តែគាត់មានឡានហើយឃើញអាចនឹងឃើញផ្ទះនោះគេចាក់សោឬក៏អីមិនដឹងហ្នឹងណាចាយកទៅចតមុខផ្ទះគេចាហើយនៅពេលដែលចតហ្នឹងរថយន្តរបស់ជនរងគ្រោះបានហៀមកខាងមុខផ្ទះបន្តិច
บราชีชนบังกอก็เจงบกไรคังสมาโลลาหนึ่งบ้านโยกได้เตวีกันเจาะรถจุนบรรดาลายใบภายในขังหมกหนึ่งใบกันเจาะเมื่อกร้อยจากจมเฮียงขังสดำไอ้ประตูหมกจากประตูปีเวกันเจาะรถจุนรูดเฮ้ยบราคังเลื้อนึงกับบ้านได้เจงปิดเตะกัดให้เนินบัดดมซ่าล้มเชียงหักบัดมอสันตุรูดเฮ้ยก็ตลับหมกเว้นก็สลับไตจะกลายเตยจะเรื่องจะวีบราจะซ่อนแต่สกมันเนี้ยแต่ยิ้มในกระใบนุ่งจำเตยหมกบรรดาไอ้ร้องระบัวให้กับรถโจ้แต่ขนมเตี้ยจะสาวสำงอมบัดเฉิงแต่พอในการในนี้ได้เตยกลายหมกก็บองปอนปุจิประวัติจะเรียกการแต่การสมัติกันจะแต่งอาบทหัดจากคันเมียนเจ้โจ้แต่ดอกลายกัดให้เฮ้ยสุนอมปีดำนาเรื่องกับบ้านนายน้อมไอ้พิกี้คังร้องครัวตรีบานจนบังกอวีถวยคอยคาดโดยจุดบุษนามจะส้มแต่ดับเปลี่ยนบันดังในมูลฐานบทหัดคันเวียนใจดับเบิ้ลรงจำดอกไซบันต่อติดให้การใดดีได้ปรับเซนติดบานประเจ้าท่าบล็อกทางเลื้ออาเชียจนเงียนทนำหนึ่งใต้ใต้บังกอการออกล็อกเนื้อดับบอลนุ่งจีนหยบตัวเชียอย่างนากระน้อยของการใดนี้ก็มันบังกอไอบองโปนประเจ้าปลดจ้าโรงระบบคนโง่เตะตามไต้ในขนมน้องคือเป็นซ้อนส่งเนี่ยนี่จ้ากอดเธอบล็อกครั้งเลยนึงอ่ะดาวมาวิ่งเนี่ยจะวีกอดได้บรรทัดแล้วมาจ้าล้านในวิอัดเคินจ้าล้านในคอนโทรลแต่ดักกับใบคันนี้บรรทัดยังมือรูปเพียบไหมด้วยเชียมันได้เต็มคันนี้ล้านมาจ้าทำมือได้เอาได้มาจ้าเซ็งคันนี้จ้าเซ็งคันนี้ให้ล้านปอด้วยคันนี้โกงล้านด้วยคันนี้ยังยกโยงในทั้งบ้านนึกใบภูมิพองมองชมวิวคันนี้แจยังวิ่งมันทบดมที่ทำดับแจหรือเบงบอมโปน้อยตอนยังแจรุนนึกอ่านครัวคันนี้มาลองยังจอดแจกีมาลองยังจอดแจยังยังแจอัดชีสไลค์คันนี้เต๋อผัวแจยังวิ่งมันตะบุญไม้ตะมุนตะตึงบุญไม้กะละตะดอยตะมุนดอกไม้นึ่งวิ่งอัดชันที่จังบ่าท่าแจยังทบแบบวิลาหรือว่าแจยังในสก๊อตไลจัมกาด้วยได้ทบมั้งนะนึ่งปิ้งแต่ปนังให้ลมมองบอลยังอ่านครูเธอไงคลางตะกี้อับเนยได้ยังปราบคณียังใจคณีสมรู้ธรรมดาได้แบบแม่ได้ยังอับเมียนกรรมทีได้แต่ยังเมียนกรรมทีจะได้ชอบจากกี่ได้บาทให้ยังก็จัดจึงยิ่งจึงเอาแบบนั่งรุ่นให้จมูกคณีบานเทพบางโพไหนยังอ่านครูนี่เติมปัจจัยก็แทนใจกันในคลาบบองปองคลาบก็กอดไปคลาบกอดอับจังเอาไอ้บุกแจกอดเฉียดกอดเฉยถัดดันในบุกแจกเก็บเป๊กก็เวียเหมือนกันได้จ้านั่นไงสายบุกเข็มจอดบุกแจฮะจอดบุกแจเนี่ยดับตีบอมโอนี่ในจุดค้างยิ่งสู้กี่เนี่ยอมใจหยอดหรือก็มิ้งจอดแพลตมิ้งยิ่งอัดจอดเลยไปนั่งสิใช่ปราบกอดได้ยิ่งก็สู้ได้จังกี้ก่อนมิ้งตั้งไอ้ปะบ้ามือยิ่งนี่ก็ยังขึ้นแจนักใบขึ้นเนี่ยซ้อชูขึ้นได้บาดมิ้งตัวเรื่องยังไงอ่ะคนเชิญอะไรเชิญเติมมาเรื่องจ้าใช่บาดกูจำแต่มือเรื่องเกย์นั่งเยอะเนาะเป็นไอ้กลางปีมือเรื่องเกย์ได้บ่จีปวดแต่เบี้ยนใบบอมบอลจะบานชีบให้ไปซาสามันอย่างคล้ายทั้งปีนังใจเมาทีเดียวยายดามเกย์เหมือนยายดามคือยายปวดแต่เบี้ยนบ้านออกกุญโจมาเวอองสันดาวหรือเหมาะมาเครื่องล้างจมน็อตปุ่มรุ้ยหรือบิทและโจโลไอ้ล้างจมน็อตทั้งหมดนี่คางรอดตระหนักดีเวอองสันดาวหรือเหมาะดักกาสูเครปมาเครื่องบานหรือบูดหรือเหมาะคางกล้าหรือเอาแทะบิดแฉโจโอ้ตายสนางหล่อมันบังกอกรุธเนี่ยหล่อเนี่ยบางบอลหนุ่มลายโอ้นี่อันนี้อับพลืออับพลือปรำไปอ้องเติร์ดได้บางยังหายไปเพชรอาลันดักตำแหน่งทุนทั้งหมดนะโอ้ยมีมาโต้ไปคอยนะบ่าสดาวหรือเหมาะโอ้หลบโบดานี่บัดงามหรือเหมาะเว้ยเนี่ยบ่าปนสนางได้นั่งกอดคางโยไอสตาร์เตอร์มาสดาวฉันแต่อับไอ้ได้เนี่ยอันนี้ดักไอ้ทุนจังดักครูนั่นน่ะซอดักกระบาเลยช่วงนั้นมีอะไรนะกี่ดักตะปุกควบงำเวียนนั่งโน่ดูอันโน่ดูกี่ตะปุกน้อยว่ารอบแต่งำนั่งตาคราวนี้นั่งมีจบไปเบียนี่ฮันนี่เพย์นะฮันการนี่บานการล้างเนื้อเพลย์เล็กจัดสับปมใบทุนเพย์ใช่ไหมเล็กลานล้อนั่นโน่ไปปมใบไปปมบุ้นเล็กลอยจีนะว่าลุกแต่เล็กปมใบมุกดักเล็กบุ้นเล็กลานไอ้บัดมาสุดดิ้งเคลียบ้าเล็กล้างคือล้อมาหมักเป็นเหตุการณ์นี้การล้างเนื้อเพลย์ชิดเลยจัดสับปมใบตรองจำนวนเพลย์ล้างตูลโอตราภูมิพนมสังกัดแย่ล้อมกรงบันลงแครรถนาครีบาดเอารถยนต์ประเภทสันดาวหรือเหมาะปรำเพลย์ปรำนี่คือขบาร์ปอซอแปะสละเล็กสไวเรียงใบเบ้ไปปมใบไปปมบุญนั่งสละเล็กขังกราวโดยคนนี้คือใบเบ้ไปปมใบไปปมบุญโดยคนใดดักจ่อกระสุกไกรเจงบันเดเป็นปริบตรุงหรือเหมาะรุดบางเจงปีศอกโอยาดาปีการตะลักโอ้ยได้สบู่กระสูนะดักกระสูไปนังมาวะตามได้เพลย์เล็กสัตว์ผมใบลูกเอากระไรกัดให้รถยนต์นู้นกับบ้านหลังตู้นขั้วให้เป็นนู้นรถเหมาะทางกราบเบียบ้านไฮปลายอันระบบเนี่ยเราไฮปลายตัวมีนะระบบเรจันปีอาได้ตะปุ๊บ
bạn đang ở lẹ trên bị phơi nơi càng đam biết cho lộ mình mờ mờ giờ mờ phơi mà mình thấy chân là cháu đó nè cháu của mình là ôm khơi lan à cá nọ nó khơi lan cá nọ ấy quật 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 chộp á cháu cá nọ ta của mình à anh đang sờ điếng dương phơi bộ tao con chẳng à cái lạnh trung ăn chẳng đấy bà chẳng cứ tao con vây óng ý sập sầm lẹ cho mùa tiết miền tao thương thôi chạm bạch tao sầm lẹ cho mùa kể thì biết được không quạt xì chun kia thế ba đã lấy cặp bông đại rộp cầm mà làm sút chứ mà đặt tập phụ lại một mình và đấy thế mà con lấy cho một căn khay cái chè rồi dẹp bảy ngày trong sập đá còn càng nghe tụi bên đất dân dân cái chân này kho lại cái đạp cái chè cái thế cho nên khay cái chè cứ rộp khơi rộp dân kho cái chè cái thế chấm nốt đập buôn kêu hay đầm rơi ao rú rớ nâng cắt trồng một trăm cầm đất tăng đá vịnh bà tam cam bình chép bị cầm càng nghi chấm rót đại ban đại cột đại thuê cả trôi bị nứt để tì tăng sọc chlốn bà này đang thái nơi chạy tháng ngày ở trong sập đá rồi dẹp bay tháng ngày xin phép khai vị trí cả ấy châu đó khai thân núi luôn ta nói chả khai thân núi cầm càng nghi trôi bị nứt dân dân cai chân này không lẽ cái nào bà chạy cái tết ban rộp khơi đột dân đại miền ca cai chân này nâng bấm bẹ phơn copy lẽ cái nào bà chạy cái tết chấm nốt đập buôn kêu khung nút rồi dồn to trống kho bạch chạy cái tết chấm nút đập bì kêu nâng bình chi ở cắt trống chân chả cắt trống to chân nâng nơi nâng còn lại trút pin đất tài mà đón hai miên rồi dồn đại bằng pẹ ẩm pool phơi kho bạch chạy cái tết cơ bản thuê ca này nom ở đó phơi bằng phứ chấm nút bì kêu nè cắt nâng bắt đầu ở miền tục dù thì cả cho trút pin đất này cứ thuê là ông đại miên ca này nom pì đom và thon để chị áp bị bạc hai cái chạy chả miên khang cầm càng như trút pin đất dồn dồn cái chân này kho lại cái nào bạch chạy cái tết bạn đã cột đai trượt bình đất nơi không chlốn sọc chlốn nâng bằng to đã cột đai nơi ta mặt đa sọc đo tay tiệp sạch này hồi không nuôi có sông ông biên bình yêu tự đo mà cha rụt dốn nâng nẹ bạc bò rụt dốn tặng o cha mình trời cái chân này không lẽ cả nạ bà chạy cái tế cha to trông rư có bằng bẹp phương bằng bông khlác rụt dốn thôn thông hay có đạ phương bị khang cao nè bị chết tới kê bằng khang cao nâng mơ lọt khơi tiệt cha hồi bù phương khang mũ đã khang lơ phong ấy tới chả có tóc tay nhé này khác cái tóc tay tiết á chả chẳng xe như mà ta nhìn áo cả ra rồi đó khuyên chi dục lá khuyên tóc ta lên chuyện đọc mà chẳng hiến tóc ta đọc mà khuyên thì lương nó bên tóc ta đồng hay là lương lúc lương đôi lương cái hai cái ấy nó không club chứ đâu đọc cơ là một cái đã tệ tiền nhé lo đại lương khang và đại không ai lương khang vì linh à công tử nơ trong khối linh à à lương phá linh nhận đạn tập lương phá đạn đạn lương phá bắn vào khối bắn vào khối miền trăng tiền trả cả đi ông con trai à lấy một chọc bẹn đi cho nơi